បាទប្រិយមិត្តជនក្លាប់ផ្ងាជើងមកគ្រឿងឯងប្រិយមិត្តគឺរថយន្តបុកឲ្យជាមួយរថយន្តសិតតាមដើមផ្លូវ528បាទប្រិយមិត្តជនអឺសង្កាត់បង្កក់ទី1ខណ្ឌទូកករាជធានីភ្នំពេញបាទអាហ្វាតបាទក្លាប់ចងាងាងតែម្ដងបណ្ដារងការខូចខាតនិងរងរបួសស្រាលទៅដល់អ្នកបើកបរអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិយមិត្តទស្សនិកជនលោកលោកស្រីអ្នកនាងកញ្ញាដែលនិយមរកការផ្សាយអង្គភាពសារព័ត៌មានខ្ញុំគណៈពេលដែលខ្ញុំបាទជុំសុខណារួមទាំងក្រុមការងារកំពុងតែមានវត្តមានធ្វើស្រីការពាក់ព័ន្ធជុំវិញនឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយបាទបណ្ដាលឲ្យបុកកន្លះផ្ងាជើងចងាងាងតែម្ដងមកបន្ទាប់ពីបាទតូចតាខៃបើកបរក្នុងផ្លូវបំបែកមិនចាប់ប្រាំងបុកឲ្យជាមួយនឹងបាទអាផាតមួយគ្រឿងបណ្ដាលឲ្យកន្លះផ្ងាជើងចងាងាងតែម្ដងបន្ទាប់ពីបុកហើយបាទតូចតាខៃមានការភិតភ័យក៏បានរត់ចេញពីទីតាំងកន្លែងកើតហេតុមិនរងចាំការដោះស្រាយណាមួយនោះទេបាទហើយបន្ទាប់ពីករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងនេះម្ចាស់អាផាតនេះបានវាចេញពីក្នុងរថយន្តតែម្ដងមិនដែលរងរបួសធ្ងន់ធ្ងរណាទេប្រិយមិត្តជនហើយទ្រព្យសម្បត្តិនៃការខូចខាតនេះគឺធ្ងន់ធ្ងរមែនទែនហើយចំពោះការខូចខាតយើងមិនទាន់ដឹងថាទំហំការខូចខាតនៃទំហំទឹកប្រាក់ប្រមាណនោះទេហើយចំពោះអ្នកខុសអ្នកត្រូវយើងក៏មិនទាន់ដឹងថាខាងណាខុសខាងណាត្រូវដែរបន្ទាប់ពីបានឃើញកាមេរ៉ាសុវត្ថិភាពនេះគឺបាទឡានម៉ាកតូយតាខៃនេះបើកបាទបុកអាផាតនេះបណ្ដាលឲ្យក្រឡាប់បាទថាជើងនេះស្នាមបុកឲ្យប្រិយមិត្តជនភាពបុកចំណុចកន្លែងនេះតែម្ដងបាទផ្នែកកង់ខាងក្រោយបាទបណ្ដាលឲ្យរថយន្តអាផាតនេះក្រឡាប់បុកភីងតែម្ដងបាទប្រិយមិត្តជន បាទឥឡូវសមត្ថកិច្ចបាទជំនាញនិងសមត្ថកិច្ចបាទមូលដ្ឋានបានចូលមកដល់នៅចំណុចទីតាំងកន្លែងកាត់ហេតុបន្ទាប់ពីករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងបាទម្ចាស់រថយន្តបាទ Toyota ថៃបានធ្វើការរត់ចេញពីទីតាំងកន្លែងកាត់ហេតុតែម្ដងប្រិយជនលើមិនសល់ទុកតែរថយន្តទេបាទរងការភ្ញាក់ផ្អើលតែម្ដងនៅតាមបណ្ដោយផ្លូវបាស528ដែលកែងនឹងផ្លូវ285នេះតែម្ដងប្រិយជន បាទបុកពេញចំហឹងតែម្ដងបុករថយន្តអាផាតពេញចំហឹងតែម្ដងបណ្ដាលឲ្យបាសត្រឡប់ងាជើងតែម្ដងប្រិយជនអូយសួរពូពូពូការថាដំបងយ៉ាងម៉េចដែរពូបានឃើញនេះស្នូការបុកពូ វាលឺតែ slow បង ស្នូបុកពូហ្នឹង ដល់លើ slow បន្ទាប់ពីបុកហើយម្ចាស់នេះគាត់មានរងរបួសធ្ងន់ធ្ងរទេពូ ដល់របួសតិចតួចដែរ ពេលជួយដល់គាត់វាចេញមកតែម្ដងពូហ្នឹង អូតែតែបងយើងជួយយក អូជួយយកចេញពីក្នុងរថយន្តពូណាហើយអ្នកដែលធ្វើដំណើរគឺมันមានការបាត់បង់ជីវិតទេពូណាហើយចំពោះរថយន្តបាទដែលបង្កហេតុហ្នឹងគឺគាត់បានរត់គេចខ្លួនបានទេពូហ្នឹងបន្ទាប់ពីការហេតុ ប្រហែលជាអត់ឃើញមកខ្ញុំមកអត់ទាន់ដែរ មើលពួនមកបាំងប្រុចតែម្ដងបាទភ័យខ្លាចម្ចាស់រថយន្តនេះរងការប៉ះពាល់អាយុជីវិតហើយគាត់មានតំណាងណាមួយចូលមកចរចាឬក៏យ៉ាងណាពូ អត់ដឹងដែរព្រោះមិនដឹងដែរព្រោះនៅក្នុងដែរ បាទតែដល់ចំណុចបំបែក អានោះវាទៅបំបែកទៅខ្ញុំសម្លសូបខាងអូខេនេះបាក់ជើងមកហើយបាទបាទ បាទអរគុណច្រើនលោកពូបាទបាទ អរគុណច្រើន បាទបន្ទាប់ពីកើតហេតុហើយឥឡូវកម្លាំងសមត្ថកិច្ចបាទចរាចរណ៍បានធ្វើការវាស់វែងដើម្បីយករថយន្តទៅរក្សាទុកដើម្បីធ្វើការដោះស្រាយតាមនីតិវិធីចរាចរណ៍ផ្លូវគោកនៅពេលក្រោយព្រោះតំណាងភាគីទាំងសងខាងគឺមិននៅទីតាំងចំណុចកើតហេតុនោះទេប្រិយមិត្តជនបន្ទាប់ពីបាទបង្កហេតុហើយក៏បានរត់គេចចេញពីទីតាំងតែម្ដង អរគុណណាស់ប្រិយមិត្តទស្សនិកជនដែលខំចំណាយពេលវេលាដ៏មានតម្លៃតាមដានអង្គភាពសារព័ត៌មានខ្ញុំគណៈពេលខ្ញុំបាទជុំសុកណារួមនឹងក្រុមការងារសូមអរគុណបាទសូមគោរពលា។